ទស្សនវិជ្ជាទីមេត្រីនេះថ្ងៃទី26ខែកុម្ភៈឆ្នាំ2021មន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានបានធ្វើការវាយបកទៅលើរបាយការណ៍របស់អង្គការលើកលែងទោសអន្តរជាតិជារបាយការណ៍រិះគន់ដើម្បីបំផ្លាញនិងបង្កប់ទៅដោយរបៀបវារៈទុច្ចរិតការពារអ្នកបំពានច្បាប់ មន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថាននៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2021បានវាយបកលើសេចក្តីថ្លែងការណ៍របស់អង្គការលើកលែងទោសអន្តរជាតិទាក់ទងនឹងស្ថានភាពនៃការការពារនិងអភិរក្សដែនជម្រកសត្វព្រៃព្រៃឡង់ដែលអង្គការនេះបានប្រើប្រាស់រូបភាពផ្សាយពីព័ត៌មានពីបទល្មើសនឹងការទាមទារឲ្យក្រុមបណ្ដាញសហគមន៍ព្រៃឡង់គ្មានច្បាប់បន្តសកម្មភាពបែបអនាធិបតេយ្យរបស់ខ្លួននៅ ក្នុងវិស័យបរិស្ថាននិងធនធានធម្មជាតិរដ្ឋលេខាធិការក្រសួងបរិស្ថានលោកណេតភេត្រាបានចាត់ទុកសេចក្តីថ្លែងការណ៍បែបទម្លាប់អាក្រក់ដែលអង្គការមួយនេះធ្វើឡើងក្នុងចរិតរិះគន់ដើម្បីបំផ្លាញកម្ពុជាជ្រកក្រោមស្លាកសិទ្ធិមនុស្សសេរីភាពនិងប្រជាធិបតេយ្យនិងការពារក្រុមជនបំពានច្បាប់រដ្ឋលេខាធិការក្រសួងបរិស្ថានបានឲ្យដឹងយ៉ាងដូចនេះថាអង្គការលើកលែងទោសអន្តរជាតិតែងតែចេញសេចក្តីថ្លែងការណ៍ផ្ដល់ការ គាំទ្រនិងលើកទឹកចិត្តក្រុមជនបំពានច្បាប់និងញុះញង់ដោយមិនចេះខ្មាសអៀនឲ្យជនទាំងនោះបន្តប្រព្រឹត្តល្មើសច្បាប់ អង្គការនេះគួរប្រកាន់យកភាពស្មោះត្រង់សុចរិតភាពនិងវិជ្ជាជីវៈក្នុងការចេញសេចក្តីថ្លែងការណ៍ណាមួយ លោកណេតភេត្រាបានបញ្ជាក់ថាដើម្បីធ្វើឲ្យសេចក្តីថ្លែងការណ៍របស់ខ្លួនទាក់ទាញការចាប់អារម្មណ៍អង្គការលើកលែងទោសអន្តរជាតិបានបំភ្លៃការពិតលើការប្រើប្រាស់រូបភាពកាយរណបអំពីរថយន្តដឹកនាំឈើនិងការសម្អាតដី ដែលតាមការពិតទីតាំងមួយចំនួនដែលអង្គការនេះថាស្ថិតក្នុងដែនចម្រុកសត្វព្រៃព្រៃឡង់គឺជាទីតាំងដែលបានបោសសម្អាតនៅក្នុងគម្រោងសម្បទានដីសេដ្ឋកិច្ចរបស់ក្រុមហ៊ុនឯកជនលោកបានថ្លែងថានេះគឺជាកំហុសវិជ្ជាជីវៈមួយដែលអង្គការលើកលែងទោសអន្តរជាតិដែលតាំងខ្លួនជាជើងឯកផ្នែកសិទ្ធិមនុស្សបានបំភ្លៃលើទិន្នន័យផ្កាយរណបដើម្បីពីពណ៌នាការបាត់បង់ព្រៃឈើតាមរបៀបវារៈទុច្ចរិតរបស់ខ្លួន ក្នុងទិសដៅបំផ្លៃការពិតមន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានបានគូបញ្ជាក់ថាបាត់ល្មើសធនធានធម្មជាតិពិតជានៅបន្តកើតមាននៅក្នុងតំបន់ការពារធម្មជាតិរួមនឹងដែនជម្រកសត្វព្រៃព្រៃឡង់បើទោះបីជាមន្ត្រីឧទ្យានុរក្សនិងកម្លាំងសមត្ថកិច្ចពាក់ព័ន្ធរួមនឹងសហគមន៍តំបន់ការពារធម្មជាតិខិតខំប្រឹងប្រែងទាំងយប់ទាំងថ្ងៃក្នុងការចោះល្បាតទប់ស្កាត់បង្ក្រាបបាត់ល្មើស ប៉ុន្តែបាត់ល្មើសទ្រង់ទ្រាយធំលែងមានទៀតហើយនៅមានកាត់ឡង់បាត់ល្មើសទ្រង់ទ្រាយតូចៗដែលជនល្មើសមួយចំនួនបន្តលួចធ្វើសកម្មភាពដោយលួចលាក់កាប់ឈើនិងទន្ទ្រានកាន់កាប់ដីព្រៃដោយខុសច្បាប់លោកណេតភេត្រាបានបន្តថាស្ថានភាពវាមិនអាក្រក់ដោយអ្វីដែលក្រុមអង្គការសង្គមស៊ីវិលខ្លះនិងក្រុមសកម្មជននយោបាយព្យាយាមបំផង់ព័ត៌មាននោះទេ លោករដ្ឋលេខាធិការបានឲ្យដឹងថាក្នុងការអនុវត្តច្បាប់ដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិនៅឆ្នាំ2020កន្លងទៅនេះមន្ត្រីឧទ្យានុរក្សនៃក្រសួងបរិស្ថាននិងសហគមន៍តំបន់ការពារធម្មជាតិដែលមានការគាំទ្រពីគម្រោងព្រៃឡង់បៃតងរបស់ USET ផងបានចុះល្បាតចំនួន1,708លើកបង្ក្រាបបទល្មើសបានចំនួន1,019 ករណីក្នុងនោះបានបញ្ជូនសំណុំរឿងទៅតុលាការ ចំនួន 47 ករណីរបអូសរណាយន្តបានចំនួន 481 គ្រឿងគោយន្តកន្ត្រៃចំនួន 116 គ្រឿងរបអូសម៉ូតូចំនួន 47 គ្រឿងដោះអន្ទាក់ចេញពីតំបន់ព្រៃឡង់បានចំនួន 2630 អន្ទាក់ ដកហូតកំភ្លើងកែច្នៃចំនួន 117 ដើមដកហូតឈើបានចំនួន 275 ម៉ែត្រគូបពិន័យអន្តរការចំនួន 69 ករណីនិងធ្វើកិច្ចសន្យានិងអប់រំចំនួន 379 ករណី ជាមួយគ្នានេះរដ្ឋលេខាធិការក្រសួនបរិស្ថានបានថ្លែងថាសេចក្តីថ្លែងការណ៍ដែលបង្កប់ដោយរបៀបវារៈនយោបាយទុច្ចរិតរបស់អង្គការលើកលែងទោសអន្តរជាតិនេះនឹងបន្តដោយក្រុមសង្គមស៊ីវិលក្នុងស្រុកដែលភាគច្រើនធ្វើសកម្មភាពដោយគ្មានច្បាប់ហើយព្យាយាមបន្តតាំងខ្លួនជាតួឯកផ្នែកសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដើម្បីផលចំណេញនយោបាយសម្រាប់ក្រុមខ្លួនដោយមិនគិតពីគោលការណ៍ច្បាប់ជាធំតកតងនឹង ដែនសហគមន៍ព្រៃឡង់លោកណេតភេត្រាបានលើកឡើងថាបណ្ដាញសហគមន៍ព្រៃឡង់គឺជាយន្តការប្រតិបត្តិការក្រោមទម្រង់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាល
ប៉ុន្តែមិនបានចុះបញ្ជីទទួលស្គាល់តាមផ្លូវច្បាប់ជាពិសេសច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលហើយថ្មីថ្មីនេះយោងតាមសេចក្តីជូនដំណឹងរបស់ទីស្តីការគណៈរដ្ឋមន្ត្រីចុះខែសីហាឆ្នាំ2020ក៏បានតម្រូវបណ្ដាញនេះទៅចុះបញ្ជីត្រឹមត្រូវតាមនីតិវិធីច្បាប់ដើម្បីមាននីតិសម្បទាគ្រប់គ្រាន់ក្នុងការសហការនិងអនុវត្តសកម្មភាពការងាររបស់ខ្លួនជាមួយក្រសួងស្ថាប័នមានសមត្ថកិច្ចរបស់រដ្ឋាភិបាលលោកបានថ្លែងថាអ្វីដែលសមាជិកនៃបណ្ដាញសហគមន៍ប្រៃឡង់នេះបាននឹងកំពុងធ្វើស្ថិតក្រោមការសម្របសម្រួលនិងគ្រប់គ្រងមួយច្បាស់លាស់ពីក្រុមជនមួយក្រុមតូចដែលមានរបៀបវិរៈនយោបាយក្នុងការបំផ្លាញកេរ្តិ៍ឈ្មោះកម្ពុជាបង្កើតភាពអនាធិបតេយ្យនិងចិញ្ចឹមទំនាស់លើវិស័យបរិស្ថាននិងធនធានធម្មជាតិលោករដ្ឋលេខាធិការក្រសួងបរិស្ថានបានប្រកាសថាក្រសួងបរិស្ថានរីករាយនឹងស្វាគមន៍ជានិច្ចនៅរាល់ការចូលរួមការពារនិងអភិរក្សធនធានធម្មជាតិនិងជីវៈចម្រុះនានាក្នុងតំបន់ការពារធម្មជាតិសម្រាប់ដៃគូទាំងឡាយណាដែលបានគោរពតាមគោលការណ៍ណែនាំនីតិវិធីច្បាប់និងលិខិតបទដ្ឋានគតិយុត្តត្រឹមត្រូវក្រសួងបរិស្ថានគ្មានផលប្រយោជន៍អ្វីទៅប្រឆាំងនឹងអ្នកស្រឡាញ់និងចូលរួមការពារធនធានធម្មជាតិឡើយប៉ុន្តែតម្រូវឲ្យទាំងអស់គ្នាគោរពច្បាប់ជាធរមាននិងធ្វើសកម្មភាពស្របតាមច្បាប់កំណត់និងដោយក្តីស្មោះត្រង់ក្នុងភាពជាដៃគូដើម្បីរួមកម្លាំងគ្នាថែរក្សាធនធានធម្មជាតិកម្ពុជាឲ្យបានគង់វង្សសម្រាប់មនុស្សរាប់ចំនួនតទៅមុខទៀតលោកណេតភក្ត្រាបានលើកឡើងថាកន្លងទៅនេះក្រសួងបរិស្ថានបានពិនិត្យឃើញថាមានអង្គការមិនមែនរដ្ឋាភិបាលនិងសមាគមមួយចំនួនដែលពុំបានចុះបញ្ជីឬកិច្ចព្រមព្រៀងត្រឹមត្រូវតាមច្បាប់បាននឹងកំពុងធ្វើសកម្មភាពយ៉ាងអនាធិបតេយ្យក្នុងតំបន់ការពារធម្មជាតិដែលស្ថិតនៅក្រោមសមត្ថកិច្ចគ្រប់គ្រងរបស់ក្រសួងបរិស្ថានសកម្មភាពបំពេញលើច្បាប់យ៉ាងកខ្វក់បែបនេះដោយជ្រកក្រោមស្លាកជាអ្នកស្រឡាញ់បរិស្ថាននិងធនធានធម្មជាតិគឺជាចេតនាទុច្ចរិតក្នុងការធ្វើវិធានសនាប្រឆាំងនឹងរាជរដ្ឋាភិបាលលើការងារគ្រប់គ្រងនិងអភិរក្សធនធានធម្មជាតិតែប៉ុណ្ណោះបន្ថែមពីនេះលោកបានអះអាងថាចំពោះអង្គការមិនមែនរដ្ឋាភិបាលឬសមាគមណាដែលនៅតែបន្តបំពេញធ្វើសកម្មភាពយ៉ាងអនាធិបតេយ្យនិងខុសច្បាប់ក្នុងតំបន់ការពារធម្មជាតិក្រសួងបរិស្ថានគ្មានជំរឿអ្វីក្រៅពីការអនុវត្តវិធានការច្បាប់ជាពិសេសច្បាប់ស្ដីពីតំបន់ការពារធម្មជាតិដើម្បីទប់ស្កាត់និងបញ្ឈប់សកម្មភាពបែបនេះទេហើយក្រសួងក៏ស្នើសុំឲ្យអាជ្ញាធរពាក់ព័ន្ធជួយតាមដានពិនិត្យនិងចាត់វិធានការតាមច្បាប់ទៅលើអង្គការមិនមែនរដ្ឋាភិបាលឬសមាគមណាដែលធ្វើសកម្មភាពដោយមិនមានច្បាប់ត្រឹមត្រូវមន្ត្រីជាន់ខ្ពស់រូបនេះបានប្រាប់ទៅក្រុមអង្គការសង្គមស៊ីវិលនិងក្រុមសកម្មជននយោបាយជ្រកក្រោមស្លាកអ្នកស្រឡាញ់បរិស្ថាននិងធនធានធម្មជាតិថាសូមអស់លោកក៏មានជំងឺទូឯកក្នុងវិស័យបរិស្ថាននិងធនធានធម្មជាតិយើងខ្ញុំគ្មានជំងឺទូឯកនេះដូចអ្នកទេទូឯករបស់យើងខ្ញុំគឺធនធានធម្មជាតិនិងជីវៈចម្រុះដែលកម្ពុជាមានហើយយើងខ្ញុំខិតខំប្រឹងប្រែងការពារនិងអភិរក្សដើម្បីប្រយោជន៍មនុស្សរាប់ចំនួនទៅមុខទៀត